OSV Cambodia ឯកទេសព្យាបាលសុខភាពសុខភ័ណ្ឌនូវដំណភាពអលលោកស្រីប្រិមិត្តជាទីមេត្រីសរុបថវិកាទាំងរដ្ឋនិងឯកជនប្រមាណជាជាង100លានដុល្លារសម្រាប់កែលម្អធ្វើឲ្យប្រសើរឡើងនៅមន្ទីរពេទ្យកាល់ម៉ែតកាលពីពេលកន្លងទៅថ្មីៗនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានប្រកាសអំពាវនាវដល់បងប្អូនជនរួមជាតិនិងមិត្តបរទេសទាំងអស់ចូលរួមបរិច្ចាគដល់មន្ទីរពេទ្យកាល់ម៉ែតដើម្បីឲ្យឆ្លាយទៅជាមន្ទីរពេទ្យបង្អែករបស់ជាតិដែលមានលក្ខណៈទំនើបនិងពហុឯកទេសគិតមកដល់ត្រឹមថ្ងៃទី6ខែធ្នូឆ្នាំ2019នេះថវិកាប្រមាណជាជាង700លានដុល្លារសហរដ្ឋអាមេរិកហើយដែលប្រមូលបានពីសប្បុរសជននានានិងពីថវិកាបរិច្ចាគពីរដ្ឋផងដែរដើម្បីសាងសង់អគារបំពាក់ឧបករណ៍គ្រឿងបរិក្ខារនានានៅឯមន្ទីរពេទ្យកាល់ម៉ែតចំពោះទឹកប្រាក់នោះគឺកើតចេញអំពីការរួមចំណាយរបស់សប្បុរសជនបងប្អូនជនរួមជាតិនិងមិត្តបរទេសហើយរួមទាំងអធិវិការរបស់រដ្ឋផងដែរបាទនៅក្នុងនោះគឺសម្តេចតេជោលោកបានធ្លាប់មានប្រសាសន៍ទៅដល់ជនរួមជាតិនិងមិត្តបរទេសទាំងអស់ថាសូមឲ្យជួយបរិច្ចាគដល់មន្ទីរពេទ្យកាល់ម៉ែតដើម្បីឲ្យមន្ទីរពេទ្យមួយនេះបាទคล้ายទៅជាមន្ទីរពេទ្យបង្អែករបស់ជាតិដែលមានលក្ខណៈទំនើបនិងពហុឯកទេសបាទហើយក្នុងនោះដែរគឺមានអង្គការចំនួន8រូបបានធ្វើការឧបត្ថម្ភនៅថវិកាផ្ទាល់ខ្លួនចំនួន3លានដុល្លារក្នុងម្នាក់ៗដែលក្នុងនោះធានអមសូមរាយបញ្ជីនាមដូចតទៅគឺលោកអង្គការថៃជាហ៊ួតអ្នកអង្គការខុនស៊ីអង្គការលីយ៉ុងផាត់លោកអង្គការសំអាងនិងលោកចំទាវឈុនលៀងអ្នកអង្គការសុកកុងអ្នកអង្គការគិតម៉េងលោកអង្គការពុងខៀវសានិងលោកអង្គការហុងពីវដែលក្រៅពីនេះគឺមានសប្បុរសជនជាច្រើនទៀតក៏បានចូលរួមបរិច្ចាគផងដែរបាទសូមជម្រាបថាថវិកាចំនួន30លានដុល្លារសហរដ្ឋអាមេរិកគឺបានមកពីវិភាគទាននឹងការបរិច្ចាគដែលជាជំនួយរបស់រាជរដ្ឋាភិបាលកម្ពុជាហើយប្រមាណជាជាង70លានដុល្លារទៀតនោះគឺបានមកពីសប្បុរសជននានាដែលមានទាំងជនរួមជាតិខ្មែរនិងអន្តរជាតិផងដែរបាទចា៎អញ្ចឹងឃើញថានេះគឺជាការល្អខ្លាំងមែនទែនដែលអ្នកដែលគាត់មាននៅលទ្ធភាពដូចជាលោកអង្គាអ្នកអង្គាអាចដំលើកចំទាវដែលបានចូលរួមជាវិភិកទានចាចូលរួមជាសប្បុរសធម៌ជួយដល់ជនក្រីក្រអ្នកដែលលំបាកខ្លាំងនៅក្នុងមន្ទីរពេទ្យកាល់ម៉ែតយើងដឹងហើយថាមន្ទីរពេទ្យកាល់ម៉ែតពីមួយថ្ងៃទៅមួយថ្ងៃអ្នកដែលរងគ្រោះហើយរបួសដូចជាការព្យាបាលបន្ទាន់សង្គ្រោះបន្ទាន់គឺមានច្រើនមែនទែនហើយអ្នកខ្លះគឺគាត់លំបាកវេទនាខ្លាំងរហូតថាគ្មានលទ្ធភាពសម្រាប់ព្យាបាលណាហើយមុននឹងមានការឧបត្ថម្ភអញ្ចឹងក៏មានមកយកមុនគឺដូចជាមានអ្នករងគ្រោះម្នាក់ចាគាត់ពុកគាត់ដូចជាឈឺធ្ងន់ហើយគាត់បានចូលទៅក្នុងเพจសម្ដេចជោដើម្បី comment នៅការលំបាកទាំងអស់នេះហើយសម្ដេចក៏បានតបថាឲ្យទៅព្យាបាលនៅពេទ្យកាល់ម៉ែតនេះគឺជាទឹកចិត្តដែលរបស់ថ្នាក់ដឹកនាំមួយដែលគាត់បានយកចិត្តទុកដាក់ឈឺឆ្អែលគ្រប់កលៈទេសៈគ្រប់ជាមួយនឹងជនរួមជាតិកម្ពុជាទាំងអស់គ្នាចាបាទមន្ទីរពេទ្យកាល់ម៉ែតនឹងសង្ឃឹមថាคล้ายទៅជាមន្ទីរពេទ្យបង្អែកជាតិដែលមានប្រសិទ្ធភាពក្នុងការព្យាបាលជូនដល់ប្រជាពលរដ្ឋទូទាំងប្រទេសតែម្ដងហើយសង្ឃឹមថានឹងមានបរិក្ខារទំនើបទំនើបក៏ដូចជាអាគារកៅពហុឯកទេសបាទដោយសារស្ថានភាពជាក់ស្ដែងនៅពេលដែលសម្ដេចលោកអញ្ជើញទៅសួរសុខទុក្ខអ្នកម្ដាយដែលកំពុងសម្រាកព្យាបាលនៅឯមន្ទីរពេទ្យកៅម៉ែតសម្ដេចបានឃើញដោយផ្ទាល់ភ្នែកនៅអ្វីដែលជាស្ថានភាពជាក់ស្ដែងរបស់មន្ទីរពេទ្យដោយសង្កេតឃើញមានអ្នកជំងឺមួយចំនួនគឺมันមានបន្ទប់សម្រាប់ព្យាបាលនៅខាងក្នុងត្រឹមត្រូវទេគឺសម្រាប់នៅតាមមាត់បន្ទប់បាទនៅតាមយ៉រខាងក្រៅហើយជាពិសេសនោះគឺបងប្អូនសាច់ញាតិដែលទៅកំដរអ្នកជំងឺទៀតសោតគឺសម្រាប់ដោយក្រៅកន្ទេលចងមុងនៅលើសួនច្បារឯនោះបាទដូច្នេះទេគឺយើងនឹងសង្ឃឹមថាមន្ទីរពេទ្យកាល់ម៉ែតនេះនឹងមានអាគារគ្រប់គ្រាន់សម្រាប់ការទទួលសម្រាប់ព្យាបាលរបស់អ្នកជំងឺដែលជាប្រជាពលរដ្ឋរបស់យើងក៏ដូចជាទទួលបាននៅបរិក្ខារទំនើបបន្ថែមទៀតដោយសារយើងមាននៅថវិកាដែលជាថវិការបស់រដ្ឋគឺ30លានដុល្លារសហរដ្ឋអាមេរិកហើយពីសប្បុរសជននិងវិស័យឯកជននានាមិត្តជាតិមិត្តបរទេស
បាទចំនួនជាង70លានដុល្លារសហរដ្ឋអាមេរិកដែលសរុបជាង100លាននេះនឹងអាចកែលម្អធ្វើទំនើបកម្មទៅដល់មន្ទីរពេទ្យកាល់ម៉ែតឲ្យបានល្អប្រសើរជាងមុន។